ថ្ងៃនេះមានខ្ញុំនឹងដុតសាច់គោជាមួយ ABC គ្រឿងក្រៅវាមានប្រេងខ្យងប៊ីចេងទឹកត្រីស្ករសនិងម្សៅស៊ុបរ៉ូឌីនិងគ្រឿងទេសគល់ស្លឹកគ្រៃខ្ទឹមស្លឹកក្រូចម្ដេងហើយនិងម្ទេសក្រប់នេះមុតដល់កោហ្នឹងដូចគ្នាគេគប់ដែរបានណាស់មិនដឹងយកហើយចុះបបាក់មកចូលទៅមកចូលទៅគេទៅបានស្គួតនេះសោះចောင်းបន្តិចតែសុខទៅតបន្តិចហើយនឹងទឹកត្រីបន្តិចជើងបន្តិចដល់ពីមអីទេខ្ញុំមិនធម្មតាទេគេថាចង់ជិះទីវាល្អខ្ញុំកំពុងចោលឈាមបងខ្លះរ៉ាញ់ស៊ីនដល់រអូសទាញនេះ
ល់ហើយបងប្អូនអាចសាកល្បងធ្វើតាមខ្លួនបាន